រឿងមួយបាទតទៅទៅនឹងផលប៉ុកបាបាទចង់ចែកម្លែកជូនដល់បងប្អូនហើយថាវាជាបទពិសោធន៍ជីវិតបាទជាមេរៀនជីវិតដែលយើងអាចរៀនពីផលប៉ុកបាបានបាទហើយដោយសារតែថ្មីនេះវាគាត់ជួនប៉ុកបាគាត់ត្រឡប់មកលេងបាល់វិញបានហើយក៏ឲ្យមានសប្បាយចិត្តដែលគាត់ត្រូវបាន AS Monaco ចាប់ឈ្មោះគាត់បាទចូលទៅក្នុងសមាជិកកីឡាករដែលត្រៀមលេង Champions League បាទដោយការថ្មីនេះអូខេបាទអញ្ចឹងយើងតាមដានប្រវត្តិរបស់ Pogba តែម្ដងទៅបាទជួចប់មែនទែនបាទ Pogba មែនទែនថា admin អាណិត Pogba មកក្តុកក្តួលដែរបាទ Pogba បាទប្រវត្តិរបស់គាត់មកបាទយើងគិតត្រឹមជាយុវជនបាទរបស់ Man U ចុះបាទត្រឹមឆ្នាំ2009បាទដល់ឆ្នាំ2011បាទពី2009មកដល់ឆ្នាំ2011បាទ Pogba ជាយុវជនបាទដែល Man U នាំចូលពីក្លឹបយុវជននៅបារាំងបាទគឺលេហៅ Pogba នេះល្អណាស់បាទ2011បាទរហូតដល់ឆ្នាំ2012បាទលេងបានឲ្យ Man U មករដូវកាលប៉ុន្តែមិនទាន់ពេញលេញអីទេដោយសារតែនៅក្មេងពេកកាលនោះបាទអញ្ចឹងក្រោមការដឹកនាំរបស់ Sir បាទតាក់ចរិតរបស់ Pogba យ៉ាងអឺដែរបាទ Sir ក៏បញ្ចេញគាត់បាទទៅលេងនៅ Juventus ដកឃ្លាត្រឹមនឹងតិចបាទយើងទៅចាប់អារម្មណ៍ប្រវត្តិដំណើរដើមតូនពីគ្រួសាររបស់គាត់វិញ Pogba បាទគឺមានឪពុកម្ដាយបាទជាជនជាតិស្បែកខ្មៅបាទមកពីទ្វីបអាហ្វ្រិកបាទគឺប្រទេសហ្គីណេដែលបានផ្លាស់ពីលំនៅពីហ្គីណេបាទមករស់នៅប្រទេសបារាំងហើយក៏មានបងប្រុសភ្លោះ2នាក់បាទគឺភ្លោះប្រុសតែម្ដងបាទគឺ Floriantin Pogba ហើយនិង Matthias Pogba ដែលជាបងបង្កើតរបស់ Pogba គាត់មានបងប្អូន3នាក់អញ្ចឹងឪពុកម្ដាយជាជនជាតិហ្គីណេតែ Pogba គឺគាត់កើតនៅបារាំងបាទបងប្អូនប្រុសបង្កើត2នាក់របស់គាត់គឺកើតនៅហ្គីណេបងប្អូនបង្កើតរបស់គាត់ក៏ជាអ្នកលេងបាល់ដែរបាទយើងត្រឡប់មកវិញនៅពេលដែល Pogba បាទគឺចេញពី Man U នៅឆ្នាំ2012 Pogba ត្រឹមតែជាកីឡាករធម្មតាម្នាក់តែប៉ុណ្ណោះបាទគ្រាន់តែដោះពន្លកថាល្អអញ្ចឹង Sir ក៏បញ្ចេញឲ្យ Pogba ទៅរកការប្រកួតប្រជែងថ្មីបាទចូលរួមជាមួយនឹង Juventus បាទនៅក្នុងក្របខ័ណ្ឌ Serie A បាទរបស់ប្រទេសអ៊ីតាលី Juventus កាលនោះឡើងជើងខ្លាំងបាទមានកីឡាករល្អ Pogba ទៅអាចរីចម្រើនរហូតបាទលេងនៅ Juventus បាន4ឆ្នាំបាទ4ឆ្នាំពី2012ដល់ឆ្នាំ2016ពិតជាជោគជ័យមែនបាទ Pogba ក្លាយជាកីឡាករខ្សែបម្រើ World Class បាទម្នាក់បាទដែលមានសមត្ថភាពខ្ពស់បាទអញ្ចឹង Man U ឃើញពីសមត្ថភាពទេពកោសល្យរបស់គាត់បាទក៏នាំ Pogba ត្រឡប់មក Man U វិញបាទក្នុងតម្លៃ100 លានផោនដែលយើងត្រូវ Pogba ថាកីឡាករ100 លានណាអញ្ចឹងការលេងនៅ Juventus បាទធ្វើឲ្យជីវិតរបស់គាត់ជោគជ័យបាទគាត់មកបង្ហាញសមត្ថភាពបន្តទៀតបាទនៅ Man U ពីឆ្នាំ2016រហូតដល់ឆ្នាំ2022 6ឆ្នាំមកមួយគ្នាបាទ6ឆ្នាំចន្លោះពេលនេះហើយបាទដែលជីវិតរបស់ Pogba បាទឡើងដល់ចំណុចជោគជ័យបាទហើយក៏ជួបរឿងជោគជាំទៅវិញ admin និយាយរឿង Pogba បាទគឺអាណិត Pogba មែនទេនៅពេលដែល Pogba បាទគឺគាត់រលុយបានច្រើនតាមរយៈទេពកោសល្យរបស់គាត់បាទនឹងគេឈ្មោះល្បីល្បាញបាទធ្វើឲ្យ Pogba គឺមានអ្នកស្គាល់គាត់ច្រើនបាទមានអ្នករាប់អានគាត់ច្រើនបាទមានអ្នកនិយាយស្រួលស្ដាប់មានអ្នកតោងគាត់ច្រើនបាទ Pogba ហើយ style របស់គាត់ đẹp បាទគាត់តែ style đẹp បាទរលុយបានរាប់លានបាទរលុយបានរាប់លានអញ្ចឹងគឺ Pogba បាទគាត់មកលូតលាស់បន្ថែមទៀតបាទនៅ Man U ចន្លោះពីឆ្នាំ2016ដល់ឆ្នាំ2022ជាគ្រាមួយដែលបារាំងឈ្នះ World Cup កាលពីឆ្នាំ2018កាលនោះ Pogba ជាចំណែករួមមួយដ៏សំខាន់ជួយឲ្យបារាំងឈ្នះពានបាទ World Cup 2018បាទពានជាលើកទី2របស់បារាំងទី2ទី3ដែលចង់ផ្លេចបាត់ហើយដែលបារាំងឈ្នះ98មួយ2020ពី98និង18បាទអញ្ចឹងក៏ Pogba ជាចំណែករួមមួយដ៏ល្អបាទសម្រាប់បារាំងក្នុងការឈ្នះពានពេលហ្នឹងរៀបចំឡើងនៅប្រទេសរុស្ស៊ីខ្លាយជាកីឡាករលំដាប់ពិភពលោកដែលឈ្នះពាន World Cup បាទឈ្នះ Europa League ជាមួយនឹង Man U បាទហើយចុងក្រោយបាទ Juventus ក៏សម្លឹងឃើញចង់នាំយក Pogba ត្រឡប់ទៅវិញបាទ Man U និង Juventus ព្រមព្រៀងគ្នាប៉ុន្តែក្រោមការដឹកនាំរបស់ Jose Mourinho គាត់នៅ Man U ជុំគ្នាហ្នឹង Pogba ធ្លាប់និយាយថាគាត់ធ្លាប់មានសម្ពាធបាទជាមួយនឹងក្រុមវឹកMourinho តែមិនប៉ះពាល់អីខ្លាំងទេ3ខែបាទមុននឹង Pogba បាទផ្លាស់ពី Man U ទៅលេងនៅ Juventus Pogba ក៏ឆ្លៀតពេលមួយទៅលេងមិត្តភ័ក្តិរបស់គាត់ដែលជាមិត្តភ័ក្តិមានអនុស្សាវរីយ៍ច្រើនពីកម្មាភិបបាទនៅឯទឹកដីកំណើតរបស់ Pogba នៅក្នុងប្រទេសបារាំងហ្នឹងបាទដែលមានឈ្មោះថា Langniser Mame បាទអានខុសហើយអធិស្ឋានមិនសូវប្រកែបារាំងទៅលេងទៅចំពេលដែរមិត្តភ័ក្តិរបស់គាត់ហ្នឹងលែងជាមនុស្សល្អហើយបាទមិត្តភ័ក្តិរបស់គាត់ហ្នឹងជាមនុស្សនិយាយទៅគឺជើងកាងបាទហ្គេងជនអន្តពាលបាទចាប់ចម្រិតគាត់បាននៅក្នុងផ្ទះរបស់មិត្តភ័ក្តិគាត់តែម្ដងហើយមានការចូលដៃពី
Matthias Pogba ដែលជាបងប្រុសបង្កើតពេលនោះ Pogba អត់ទាន់ដឹងថាមានការជោគដៃពី Matthias ទេអញ្ចឹងការចម្រិតចាប់ Pogba ទាលុយនោះគឺ13លានផោនបាទ13លានផោនពី Pogba ពេលនោះគាត់គិតអត់ដល់ដែរបាទគាត់យើង surprise ដែរស្មាមិត្តភក្តិគាត់លេងសើចអីចឹងណាបាទតែចុងក្រោយមិត្តភក្តិគាត់ធ្វើមែនបាទធ្វើមែនចម្រិតទាលុយគាត់អីចឹងទៅប៉ុន្តែគេមិនបានប៉ះពាល់ Pogba ដល់អាយុជីវិតឬក៏បកកសាររបួសទេគឺគាត់តែគំរាមកំហែងគាត់ទាលុយគាត់13លានផោនបាទពេលនោះ Pogba ចង់ឲ្យមែនបាទ Pogba ចង់ឲ្យមែនប៉ុន្តែ Pogba គឺគាត់ក៏ប្រឹក្សាយោបល់បាទជាមួយនឹងមេធាវីជាមួយនឹងអីអ្នកដែលស្និទ្ធស្នាលមួយគាត់អីចឹងទៅដល់ពេលមួយបាទដែល Pogba គាត់ depression ខ្លាំងបងប្អូនអរគ្នាដឹងមិនអត់ពេលដែលគាត់ទៅលេងនៅដកឃ្លាមកពីដែលគាត់ត្រឡប់មកវិទ្យាមិត្តភក្តិហ្នឹងដល់ពេលដែលគាត់ហោះមកជួបបន្ទោសហ្នឹងចូលលេងបានតែប្រហែលប្រកួតដំបូងគាត់លបួសជង្គង់សម្រាប់អស់ប្រហែលសប្តាហ៍ចឹងទៅជាហើយត្រឡប់មកវិញគាត់លបួសទៀតលបួសបាទ2ឆ្នាំហ្នឹងគាត់លេងឲ្យជួបបន្ទោសបានតែ161នាទីទេបាទឈឺជោគចុងក្រោយលបួសដល់3សប្តាហ៍លបួសដល់3សប្តាហ៍គឺគាត់បាទអត់បានចូលលេងជួបបន្ទោសអត់បានចូលលេងជួបបន្ទោសបាទនៅក្នុងឆ្នាំ2013បាទខែកញ្ញាខែ9ហ្នឹងគឺគេបានរកឃើញ Pogba ប្រើប្រាស់សារធាតុហាមឃាត់ដែលគេបានបែនគាត់ដាក់ពិន័យគាត់បាទរយៈពេល4ឆ្នាំបាទមិនឲ្យពាក់ព័ន្ធនឹងវិស័យកីឡាបាល់ទាត់យីទៅគឺឲ្យគាត់លេងបាល់តែម្ដងបាទកន្លងវ័យរបស់គាត់ទៅតែ28ឆ្នាំទេបងប្អូនអរគ្នាបាទ29បាទអញ្ចឹងចំណុចនេះហើយដែលជាចំណុចរសើបដែលមានចង់និយាយនៅពេលដែលគាត់មានបញ្ហារបួសឈឺជង្គង់ឈឺជើងដែលអត់បានលេងជាង1ឆ្នាំនៅជួបបន្ទោសហ្នឹងពេលដែលគាត់ចេញពី Man U មកហ្នឹងគាត់ depression បងប្អូនអរគ្នាគាត់ប្រាប់មេធាវីគាត់ប្រាប់អ្នកដែលស្និទ្ធស្នាលរបស់គាត់ថាគាត់ depression ដែលមិត្តភ័ក្តិរបស់គាត់បាទគឺចម្រិតទាលុយគាត់បាទគាត់ឈឺជើងគាត់លេងបាល់អត់បានបាទអត់ដូចអ្វីដែលគាត់ធ្លាប់កន្លុកនៅលើទីលានអញ្ចឹងទៅគឺគាត់បែកកណិតទៅលេងថ្នាំហើយនៅពេលនោះបងប្រុសរបស់គាត់ Matthias ហ្នឹងគឺបោះម៉ូឲ្យទៅពួកជើងកាងមិត្តភ័ក្តិហ្នឹងបាទអ្នកចាប់ចម្រិតហ្នឹងគ្រប់ដំណើររបស់ Pogba ទៅណាមកណាក៏គេដឹងដែរអញ្ចឹងគឺគេងុយស្រួលតាមដានហើយគេចម្រិតទាប្រាក់និយាយទៅគម្រាមហ្មងបាទគេបើកសេរីឲ្យ Pogba ទៅណាទៅចុះតែគម្រាមទាលុយរហូតហើយ Pogba គាត់ថាពួកម៉ាក់ចិត្តស្និទ្ធបងប្រុសបកកើតអីចឹងទៅអញ្ចឹងគឺអត់សូវយកចិត្តទុកដាក់ហ្មងទេបាទចង់ឲ្យលុយទៀតមានមកពេលបើ Pogba ចង់ដកលុយទៅឲ្យប៉ុន្តែបាទអ្នកស្និទ្ធស្នាលរបស់គាត់ឲ្យយោបល់ថាគឺអត់អាចឲ្យទេជាពិសេសគឺមេធាវីគឺបដិសេធដាច់ខាតកំពុងកសាងសំណងរួមបាទដើម្បីជួយ Pogba នៅពេលមួយបាទគឺ Pogba គាត់ចំណាយពេល1ខែបាទដើម្បីតាមដានបងប្រុសរបស់គាត់វិញបាទគឺ Matthias Pogba ទីបំផុតគាត់ដឹងថា Matthias Pogba ជាមួយនឹងមិត្តភ័ក្តិចូលដៃគ្នាបាទដើម្បីទារលុយពី Pogba ដែលកាលពីក្មេងបាទមិត្តភ័ក្តិរបស់ Pogba គាត់ធ្លាប់និយាយនៅក្នុងបទសម្ភាសន៍មួយថាអញធ្លាប់ជួយឯងហើយ Pogba ជួយពីក្មេងជួយឯងអីឲ្យបាយឲ្យលុយចាយកា Pogba នៅក្រអញ្ចឹងណាដល់ឥឡូវឯងធំឡើងឯងមានលុយចាយអីអញ្ចឹងឯងជួយឲ្យលុយអញវិញឲ្យជីវិតអញប្រសើរជាងមុនអញ្ចឹងណាអាហ្នឹងមិត្តភក្តិដែលជាអ្នកចាប់ចម្រិត Pogba គាត់និយាយទៅកាន់ Pogba អញ្ចឹងនៅពេលដែលចាប់ចម្រិតគាត់នៅក្នុងផ្ទះហើយបើសម្រាប់ Matthias វិញគឺនៅពេលដែល Pogba គាត់ចាប់ដើមលេងយុវជន Man U គាត់មានប្រាក់ខែគ្រួសារគាត់ក្រណាបាទ Pogba គាត់មានប្រាក់ខែគាត់ចិញ្ចឹមមកពូតែម្ដងបាទសូម្បីតែបងប្រុស Florian Pogba ដែលទៅលេងនៅបាល់ក៏គាត់ជួយមនុស្សម្រងឲ្យលុយចាយរហូតបាទប៉ុន្តែគាត់នៅតែចង់បានលុយ13លាននិយាយទៅលុយ13លានសម្រាប់ Pogba គាត់មិនខ្លាចនឹងឲ្យទេប៉ុន្តែគាត់ឈឺចាប់ពេកបាទនៅពេលដែលគ្រាគាត់ depression គាត់និយាយប្រាប់អ្នកស្និទ្ធស្នាលថាគាត់ឈឺចាប់នៅពេលដែលមិត្តភ័ក្តិរបស់គាត់ក្បត់គាត់មិត្តភ័ក្តិដែលគាត់ទុកចិត្តបំផុតណាក្បត់គាត់បងប្រុសបកកើតដែលគាត់ស្រឡាញ់ផុតក្បត់គាត់ចុងក្រោយគាត់ឈឺជើងឈឺជង្គង់រឿងរ៉ាវទាំងអស់ហ្នឹងគប់ផ្សំគឺគាត់ depression រហូតដល់ថ្នាក់គាត់លេងថ្នាំហើយគាត់ប្រាប់ថាគាត់លែងចង់លេងបាល់តទៅមុខទៀតតែម្ដងស្ដាប់ហើយជឿចាប់បងប្អូនអរគ្នាបាទរឿង Pogba អញ្ចឹងទៅបាទនៅពេលដែលគេស៊ើបអង្កេត Pogba កាលពីដើមកាលពីខែ9បាទដើមខែ9ឆ្នាំ2023គឺគេចាប់ផ្ដើមកសាងសំណុំរឿងប្តឹង Pogba បាទរឿងសារប៉ះពាល់សារធាតុហាមគាត់នៅក្នុងវិស័យកីឡាបាល់ទាត់ហ្នឹងដល់ខែកុម្ភៈបាទឆ្នាំ2024បាទគឺ Pogba ត្រូវបានគេចេញសេចក្តីសម្រេចថាបែនគាត់បាទហាមមិនឲ្យគាត់លេងបាល់4ឆ្នាំប៉ុន្តែដោយសារតែមេធាវីរបស់គាត់បាទប្រមូលរឿងរ៉ាវរបស់គាត់មកប្តឹងឧទ្ធរបាទគេក៏បន្ថយគេយល់ដល់ Pogba ដែរដែលជួបរឿងចម្រិតទីលុយទីអីចឹងណារយៈពេលរបស់គាត់ពី4ឆ្នាំមកត្រឹមតែ1ឆ្នាំ6ខែបាទសរុបមកគឺ18ខែវិញអញ្ចឹងទោសរបស់ Pogba ថយពី4ឆ្នាំមក1ឆ្នាំ6ខែបាទនៅពេលដែលគាត់កំពុងតែ depression ហ្នឹងគឺគាត់ធ្លាប់ផ្ដល់បទសម្ភាសន៍ថាសូម្បីតែមិត្តរបស់គាត់ដែលគាត់ទុកចិត្តសូម្បីតែបងប្រុសរបស់គាត់ដែលគាត់ស្រឡាញ់ក្បត់គាត់ឈឺចាប់បាទធ្វើគាត់ depression ដើមឆ្នាំ2025បាទមុនគាត់ប្រហែលថ្ងៃមុនដែលគាត់
រួចទោសមួយឆ្នាំ6ខែហ្នឹងគាត់ចេញ status មួយទៀតថាជាសារចែកម្លែកដល់ fan មកគាត់ថានៅពេលដែលអ្នកឯងធ្លាក់ដល់ចំណុច0នៅពេលដែលអ្នកឯងធ្លាក់ដាបបាទគឺមនុស្សដែលយើងធ្លាប់រាប់អានពីមុនបាទធ្លាប់ផឹកស៊ីដើរលេងជប់លៀងអែបអបគាត់អីហ្នឹងมันបានមកសួរសុខទុក្ខគាត់មួយម៉ាត់មានដែរបាទអ្នកដែលជាមនុស្សពិតប្រកបរបស់គាត់អញ្ចឹងនៅពេលដែលគាត់ទៅសេហ្នឹងគឺគាត់ចង់បានន័យថាជាគាត់មិនគាត់ចង់បានន័យថាគាត់ទៅសេនិយាយតែមិនថានៅពេលដែលគាត់ឡើងខ្ពស់បាទនៅពេលគាត់រកល្បីនៅពេលដែលគាត់ជាជើងឯកពិភពលោកអ្នកដែលរាប់អានគាត់ហ្នឹងគឺគ្រាន់តែជាមនុស្ស fake តែប៉ុណ្ណោះបាទមនុស្សคล้ายៗជាការរាប់អានបែបคล้ายៗចឹងនៅពេលដែលគាត់ធ្លាក់ដល់ចំណុច0ទើបគាត់ចាប់ផ្ដើមស្គាល់ថាតើនរណាគេជាមិត្តល្អនរណាគេជាមនុស្សល្អមនុស្សត្រូវដែលចាំជួយគាត់ចាំជួយ support គាត់នៅពេលដែលគាត់ធ្លាក់ដល់ចំណុច0បាទចឹងឥឡូវនេះបាទ admin ក៏សប្បាយចិត្តឡើងវិញនៅពេលដែល Pogba វិលចូលទីលានបាទលេងជាមួយនឹង AS Monaco មានឈ្មោះទៅលេងនៅ Champions League រដូវកាលថ្មីបាទអញ្ចឹងជារួមបាទ Pogba គាត់ចែកម្លែកមួយសារចុងក្រោយដើមឆ្នាំ2025ហ្នឹងគឺជាបទពិសោធន៍ជីវិតមួយបាទដែលគាត់ចង់ចែកម្លែកទៅប្រិយមិត្តរបស់គាត់ថានៅពេលដែលគាត់ឡើងខ្ពស់នៅពេលដែលគាត់មានលុយនៅពេលដែលគាត់ជាជើងឯកពិភពលោកហ្នឹងគឺមនុស្សទាំងអស់ហ្នឹងគ្រាន់តែជាមនុស្សคล้ายៗដែលរាប់អានគាត់ចង់តោងគាត់ល្បីតែនៅពេលដែលគាត់ធ្លាក់ចំណុច0មនុស្សទាំងអស់ហ្នឹងគឺលែងស្គាល់គាត់លែងរាប់អានគាត់លែងសួរសុខទុក្ខគាត់និយាយទៅគ្មានពេលណាមកជួយឆ្អាលជាមួយគាត់តែម្ដងសោះអាណាក្បាលហ្នឹងទាត់គាត់ចោលលេងអញ្ចឹងណាបាទតែក៏មានមនុស្សល្អនៅក្បែរខ្លួនគាត់បានឆាតទៅសួរសុខទុក្ខគាត់ដែរបាទគាត់បានចេញ statement អញ្ចឹងអូខេបាទអញ្ចឹងមានចែករំលែកប៉ុណ្ណឹងបាទពីរឿងរ៉ាវរបស់ Paul Pogba បាទជឿជាក់ថាបងប្អូនស្ដាប់ហើយបាទយល់ពីអត្ថន័យដែលមានចង់បានហើយបើសិនជាខុសទាស់លឺលួខ្លីណាបាទសូមអធិស្ឋានបាទមានគ្រាន់តែនាំចំណេះដឹងក៏ដូចជាមេរៀនខ្លះៗបាទតើតើនឹងវិស័យបាល់ទាត់បាទជីវិតកីឡាករបាល់ទាត់ជារឿងល្អបាទចែកជូនដល់បងប្អូនគ្នា